ប្រទេសកម្ពុជាបានដាក់ចេញនៅគោលដៅឆ្ពោះទៅជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030ហើយនឹងក្លាយជាប្រទេសដែលអភិវឌ្ឍនៅឆ្នាំ2050 បាននេះគឺជាប្រសាររបស់អាដាមលីថុយទេស្រ្តមន្ត្រីប្រធានគណៈកម្មាធិការអេសកាបបានមានប្រសាសន៍ក្នុងពិធីប្រកាសផ្សព្វផ្សាយដាក់អត្រាផលិតផលអង្កេតសេដ្ឋកិច្ចនិងសង្គមកិច្ចអាស៊ីប៉ាស៊ីហ្វិកឆ្នាំ2018ដែលធ្វើឡើងនៅថ្ងៃទី23ខែមេសា2016អាដាមលីថុយបានមានប្រសាសន៍ថាការអភិវឌ្ឍរបស់ប្រទេសកម្ពុជាក្នុងរយៈពេល15ឆ្នាំចុងក្រោយនេះចាប់ពីឆ្នាំ1998មក គឺជាផ្លែផ្កានៃស្ថិរភាពនយោបាយសេដ្ឋកិច្ចនិងសុខសន្តិភាពទូទាំងប្រទេសក្រោមការដឹកនាំរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីដែលធ្វើឲ្យកំណើនសេដ្ឋកិច្ចកម្ពុជារីកចម្រើនឥតឈប់ឈរដូចជាកំណើនប្រចាំឆ្នាំចុងក្រោយនេះគឺ7%នៃផលិតផលក្នុងស្រុកសរុបគឺលើកំណើនជាមធ្យមនៅតំបន់អាស៊ីប៉ាស៊ីហ្វិកទៅទៀត អាដាមទេស្រ្តមន្ត្រីលីថុយបានបញ្ជាក់ទីថាជាមួយគ្នាដែរអត្រាភាពក្រីក្រក៏បានថយចុះ1%ជារៀងរាល់ឆ្នាំពោល2339%នៅក្នុងឆ្នាំ1999ដល់ក្រោម20%នៅក្នុងឆ្នាំ2015ត្រូវទាំងប្រាក់ចំណូលក្នុងម្នាក់ៗប្រមាណ1,143ដុល្លារអាមេរិកក្នុងមួយឆ្នាំបើ2014ដោយមានស្ថិរភាពនយោបាយនិងការរីកចម្រើនជានិរន្តរ៍នេះកម្ពុជាប្រែក្លាយទៅជាប្រទេសដែលនឹងមានចំណូលកម្រិតទាបនៅក្នុងពេលដ៏ខ្លីខាងមុខនេះ អាដាមលីថុយបានបន្តទៀតថាជាមួយនឹងសហគមន៍អន្តរជាតិដែលកំពុងតែសកម្មនៅក្នុងការចាប់ផ្ដើមអនុវត្តផែនការឆ្នាំ2030សម្រាប់ការអភិវឌ្ឍដោយចីរភាពប្រទេសកម្ពុជាបាននឹងកំពុងតែបោះជំហានយ៉ាងសកម្មនៅក្នុងការកែលម្អនិងប្រែក្លាយសេដ្ឋកិច្ចរបស់ខ្លួនរាជរដ្ឋាភិបាលកម្ពុជាបានចូលរួមយ៉ាងសកម្មជាមួយនឹងចលនានិងសកម្មភាពពិភពលោកនិងថ្នាក់តំបន់ក្នុងដំណើរការជំរុញការអភិវឌ្ឍកំណើនសេដ្ឋកិច្ចនិងជាពិសេសការអនុវត